ក្រុងតូក្យូជំរុញឲ្យរបបសឹកមីយ៉ាន់ម៉ាដល់លែងពលរដ្ឋជប៉ុនដែលត្រូវឃុំឃាំងនៅទីនោះអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនបានបញ្ជាក់ការពីរថ្ងៃទី1ខែសីហាថាបរិជនជាតិជប៉ុនម្នាក់ត្រូវបានឃុំខ្លួននៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយរដ្ឋាភិបាលទីក្រុងតូក្យូបានស្នើឲ្យមានការដោះលែងបុររុកនេះឲ្យបានឆាប់តាមអ្វីដែលអាចធ្វើទៅបានអគ្គលេខាធិការរងខតតាកាលៃលោក ساي ជីគីហារ៉ាបានប្រាប់សន្និសីទសារព័ត៌មានថាបរិជនជាតិជប៉ុនម្នាក់ ដំណ ին អាយុ20ឆ្នាំ plai ដែលបានថត់នៅសកម្មភាពបាតកម្មកាលពីថ្ងៃទី30ខែកក្កដាត្រូវបានឃុំខ្លួនហើយថាស្ថានទូតជប៉ុនប្រចាំនៅប្រទេសមីយ៉ាន់ម៉ាកំពុងដាក់សម្ពាធឲ្យរដ្ឋាភិបាលដោះលែងបារ៉ះនោះនេះលោកមិនបានប្រាប់ឈ្មោះទេប៉ុន្តែរបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបាននិយាយថាបានដាក់ឈ្មោះបារ៉ះនោះថាជាផលិតករភាពយន្តឯកសារតូរ៉ូកូបូតា ហើយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកក៏បានរាយការណ៍ដែរថាពលីមីមីយ៉ាន់ម៉ាកាលពីថ្ងៃសៅរ៍បានគាត់ខ្លួននៅបរិភោគជីវជនជាតិជប៉ុនម្នាក់ដែលកំពុងចូលរួមនឹងការតវ៉ាប្រឆាំងទៅនឹងរដ្ឋប្រហារនៅទីក្រុងយ៉ាងគោន ស្ថ Brahmir... ានទូតប really water... ាននិយាយថាបរិសុររូបនេះកំពុងត្រូវបានឃុំខ្លួនដើម្បីសាកសួរនៅស្ថាននីយប៉ូលីសទីក្រុងយ៉ាងកោនរបាយការណ៍បាននិយាយថាបរិសុរនោះនៅជាមួយនឹងក្រុមអ្នកតាវ៉ានៅដំបទសៅដាហ្គោន Township ហើយត្រូវបានឃាត់ខ្លួនជាមួយនឹងជនជាតិមីយ៉ាន់ម៉ា២នាក់ទៀតប៉ូលីសបានរំលោភលើសੰភារៈរបស់ពួកគេរួមទាំងកាមេរ៉ាផងដែរកន្លងទៅលោកយូរីគីតាស៊ូមីអ្នកកសាតឯករាជ្យជនជាតិជប៉ុនម្នាក់ទៀតដែលត្រូវបានចាប់ខ្លួននៅក្នុងខែមេសាឆ្នាំ2021នៅទីក្រុងយ៉ាងកោន ហើយក៏ត្រូវបានចោទប្រកាន់ពីបបផ្សព្វផ្សាយនៅព័ត៌មានមិនពិតនិងរំលោភលក្ខខណ្ឌនៃតិដ្ឋការលោកត្រូវបានដោះលែងនៅខែបន្ទាប់ទៅតាមសំណើរបស់រដ្ឋភិបាលជប៉ុននិងអន្តរការីផ្សេងទៀតលោកគីតាហ្ស៊ូមី បាននិយាយថាលោកស្កល់លោកកូបូតានៅក្នុងឆ្នាំ2018ហើយលោកកូបូតាកំពុងផលិតនឹងខ្សែភៀមជនឯកសារអំពីប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីលោកនៅជានិស្សិតបរាយុ46ឆ្នាំរូបនេះបាននិយាយថាខ្ញុំរត់ទត់ចិត្តជីខ្លាំងដែលបានលឺថាគាត់ត្រូវបានឃុំខ្លួនហើយខ្ញុំមិនអាចអត់ទោសឲ្យអាញាធោមីយ៉ាន់ម៉ាឡើយសូមជម្រាបថាពលរដ្ឋនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅតែបន្តតវ៉ាចំពោះការគ្រប់គ្រងរបស់យោធាបទោះជាមាននឹងការបង្ក្រាបដោយហិង្សាលើបាតកោកដោយយោងតាមសមាគមជំនួញ យីសម្រាប់អ្នកតោនយោបាយដល់ជាងក្រមសិទ្ធិមនុស្សដែលត្រូវខ្លមមើនៅស្ថានភាពនៅក្នុងប្រទេសមានមនុស្សជាង14900នាក់ត្រូវបានឃុំឃ្លួនរហូតដល់ពេលនេះចាប់តាំងពីមានរដ្ឋប្រហារចំនួនអ្នកស្លាប់ដោយការបង្ក្រាបបានកើនឡើងដល់ជាង2130នាក់